ពិនិត្យលក្ខណៈបច្ចេកទេសយានយន្តឈៀកនៅឆមាសទី1ឆ្នាំនេះមានជាង110,000គ្រឿងកើនជាង40,000គ្រឿងធៀបឆ្នាំ2023អ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តឈៀកនៅឆមាសទី1ឆ្នាំ2024មានចំនួន 115,838 គ្រឿងកើនឡើងចំនួន 41,548 គ្រឿងបើធៀបរយៈពេលដូចគ្នាកាលពីឆ្នាំ2023ដែលមានរថយន្តមកឈៀកចំនួន 74,290 គ្រឿងលោកផនរឹមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះធ្វើឡើងដោយអនុលោមតាមច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកប្រកាសលេខ170ប្រកសកដចូកូស្ដីពីការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះគ្រប់ប្រភេទប្រកាស334ប្រកសកដចូកូចុះថ្ងៃទី30ខែកក្កដាឆ្នាំ2019ស្ដីពីបទដ្ឋានត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះដោយម្ចាស់យានឬអ្នកប្រើប្រាស់យានមានកាតព្វកិច្ចយកយានរបស់ខ្លួនមកត្រួតពិនិត្យលក្ខណៈបច្ចេកទេសនៅតាមមណ្ឌលត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តឬឈៀកចល័តគ្រប់រថយន្តរ៉ឺម៉កឬសមីរ៉ឺម៉កដែលធ្វើចរាចរណ៍លើផ្លូវថ្នល់ត្រូវមានវិញ្ញាបនបត្រត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះចេញដោយក្រសួងសាធារណការនិងដឹកជញ្ជូនឬក្រុមហ៊ុនដែលមានការអនុញ្ញាតពីក្រសួងសាធារណការនិងដឹកជញ្ជូនលោកបន្តថាលក្ខបត្រនិងវិញ្ញាបនបត្រត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះសម្រាប់ប្រភេទយាននីមួយៗមានសុពលភាពដូចខាងក្រោមរថយន្តថ្មីប្រភេទរថយន្តគ្រួសាររថយន្តដឹកទំនិញធុនស្រាល Pick up ប្រើប្រាស់ជាលក្ខណៈគ្រួសារដែលមិនទាន់ប្រើប្រាស់មានសុពលភាព4ឆ្នាំរថយន្តចាស់ប្រភេទរថយន្តគ្រួសាររថយន្តដឹកទំនិញធុនស្រាល Pick up ប្រើប្រាស់ជាលក្ខណៈគ្រួសារដែលបានប្រើប្រាស់រួចហើយមានសុពលភាព2ឆ្នាំរថយន្តថ្មីធ្វើអាជីវកម្មដឹកអ្នកដំណើរដឹកទំនិញនិងយានយន្តបកកថ្មីដែលមិនទាន់ប្រើប្រាស់មានសុពលភាព2ឆ្នាំរថយន្តចាស់ធ្វើអាជីវកម្មដឹកអ្នកដំណើរដឹកទំនិញនិងយានយន្តបកកចាស់ដែលបានប្រើប្រាស់រួចហើយមានសុពលភាព1ឆ្នាំសមីរ៉ឺម៉កថ្មីដែលមិនទាន់ប្រើប្រាស់មានសុពលភាព2ឆ្នាំសមីរ៉ឺម៉កចាស់ដែលបានប្រើប្រាស់រួចហើយមានសុពលភាព1ឆ្នាំអ្នកនាំពាក្យរូបនោះបានបញ្ជាក់ពីអត្ថប្រយោជន៍នៃការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តដូចខាងក្រោមផ្ដល់សុវត្ថិភាពជូនអ្នកប្រើប្រាស់យានយន្តកាត់បន្ថយការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍រួមចំណែកការការពារហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងស្ពានប្រើប្រាស់រថយន្តបានយូរចំណេញពេលវេលានិងចំណាយថវិកាតិចក្នុងការជួសជុលការការពារបរិស្ថានអនុវត្តតាមវិធានការគ្រប់គ្រងទៅលើការបំពុលខ្យល់យានយន្តបន្ថែមលើនេះសម្រាប់ការអនុវត្តរបស់សមត្ថកិច្ចនៅលើដងផ្លូវនគរបាលចរាចរណ៍គាត់នឹងធ្វើការត្រួតពិនិត្យករណីយានយន្តមិនមានវិញ្ញាបនបត្រត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះសមត្ថកិច្ចនឹងធ្វើការផាកពិន័យសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ